បាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃសូមបង្ហាញនៅវីដេអូថ្មីមួយទៀតទាក់ទងជាមួយទៅនឹងការប្រើប្រាស់ជាមួយទៅនឹង Alinement បាទ Text Alinement តើ Text Alinement នៅក្នុងកម្មវិធី Microsoft Word គឺមានចំនួនប៉ុន្មានហើយគេប្រើសម្រាប់ធ្វើអ្វីអូខេអញ្ចឹងឥឡូវដើម្បីកុំឲ្យខាត់ពេលយូរបងប្អូនទាំងអស់គ្នាអាចទស្សនាទៅលើផ្ទាំង desktop ទាំងអស់គ្នាជាមួយខ្ញុំបាទអូខេអញ្ចឹងនៅក្នុងនេះគឺ Text Alinement នៅក្នុង paragraph គឺមានចំនួន4បាទទី1គឺយើងហៅថាalign text left ឬក៏ Control L បាទមានន័យថាយើងសរសេរអក្សរចេញពីខាងឆ្វេងឥឡូវទៅថាដាក់ថា how are you បាទដាក់ថា how are you today បាទពេលដែលយើងសរសេរអក្សរទៅគឺវានឹងចេញពីខាងឆ្វេងទៅបាទឃើញទេចេញពីខាងឆ្វេងទៅអូខេមួយទៀតគេហៅថា Text Align Center ដែលយើងចុចត្រង់មួយនេះបាទឬក៏យើងប្រើ shortcut ដែលយើងចុច Ctrl E បើយើងចុច Ctrl E មកគឺខ្ញុំអាចវាយសរសេរចេញពីកតាទៅបាទសរសេរចេញពីកតាទៅបាទមួយទៀតគេហៅថា Text Align Right បាទគេហៅថា Text Align Right ប្រើ shortcut ដែលចុច Ctrl O បាទជំនឿថាយើងចុច Ctrl O ពេលដែលយើងមានថាប្រើសម្រាប់តម្រុំអក្សរនៅខាងឆ្វេងខាងស្ដាំបាទពេលដែលយើងវាយអក្សរទៅគឺវាចេញពីខាងស្ដាំមកបាទមួយទៀតគឺគេហៅថា Text Align Suggestified មកថាប្រើសម្រាប់តម្រឹមសងខាងដែលយើងប្រើជាមួយនឹង shortcut គឺយើងចុច Ctrl J បាទពេលយើងចុចលើវាមកគឺយើងវាយអក្សរចេញពីខាងឆ្វេងទៅបាទតែបើសិនបើយើងធ្វើការដក clear គឺវានឹងលួតគម្លាតឲ្យវាស្មើគ្នាតែម្ដងបាទនេះឃើញទេបាទអូខេហ្នឹងហើយគឺជាការប្រើប្រាស់ជាមួយនឹង Text Align បាទអរគុណចំពោះការទស្សនាវីដេអូមួយនេះគឺវាជាវីដេអូខ្លីទេគ្រាន់តែខ្ញុំចង់បង្ហាញអរគុណជួបគ្នានៅវីដេអូក្រោយកុំភ្លេចជួយចុច Subscribe និង Share ទាំងអស់គ្នាអរគុណជម្រាបលា